ជម្រាបសួរដើម្បីអបអរសាទរបុណ្យចូលឆ្នាំចិនផលិតកម្មរស្មីនាគមាសបានថតជាខារ៉ាអូខេដែលមានតួសម្ដែងខ្ញុំបាទនាយកុយចាព្រមទាំងជាមួយនឹងមានខ្ញុំខាត់សុខឃីមជាមួយនឹងខ្ញុំបាទខាត់ចម្រើនជាមួយនឹងខ្ញុំកាយច័ន្ទសំភ័ងជាមួយនឹងមានខ្ញុំមួនសេតជាមួយនឹងខ្ញុំសុខៈកសនាអូចាំបានថាហ្នឹងណាចាហើយទាំងអស់គ្នានេះគឺសិតតែតារាចម្រៀងក៏ដូចជាតារាសម្ដែងក៏ដូចជាមានក្រុមរាំចាអ៊ីម៉ាចាគឺក្រុមរាំអ៊ីម៉ានេះគឺរស់រវើកតែម្ដងជាពិសេសនេះគឺមានតួសំខាន់មានទូចាទូចាហើយជាពិសេសអន្តិតនេះផ្នែកដូចណាដូចណាដល់តួកូនខ្ញុំទៀតអន្តិតនេះហើយយ៉ាងម៉េចទៅកញ្ញាចាសព្រឹត្តិការណ៍យើងខ្ញុំបានថតជាច្រើនកន្លែងដូចជាពេញលេខឋានថតទៀតហកលៀនលៀនមីយោចាខ្ញុំមានឋានគិរីយោអូគិរីរំទៀតឋានកូនក្នុងកែអូមានកូនក្រុងកែទៀតចាបាទបាទអញ្ចឹងសូមអញ្ជើញបាទអស់លោកលោកស្រីកញ្ញាបាទតាមដានកំសាន្តនិងផលិតកម្មរស្មីនាគមាសដូចតទៅចា៎ហើយនៅពេលនេះក៏សូមរីករាយកំសាន្តដូចជាចំពោះលោកលោកស្រីនិងកញ្ញាទាំងអស់កុមារាកុមារីគឺសូមទស្សនាជាមួយនឹងកម្មវិធីផ្លាច់ផ្លាច់ជាពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំចិននេះតែម្ដងចា៎បាទកុំភ្លេចបាទដូចជាអាអឹមអាម៉ាអាកុងអាប៉ែអាធាអាធាអាចែអាទីទីបាទជួមកំសាន្តរបស់ប្រតិកម្មរស្មីនាគមាសដូចតទៅសួស្ដីខ្មែរThank you.
Thank you.